ទទួលតម្លៃតំណែងឥឡូវនេះសូមតាមដាននៅព័ត៌មានសេដ្ឋកិច្ចរបស់គឺតកតទៅនឹងក្រុមហ៊ុនទូរស័ព្ទចល័តសេលខាតបានសហការជាមួយនឹងក្រុមហ៊ុនខេមវើកដែលជាក្រុមហ៊ុនផ្គត់ផ្គង់ពន្លឺថាមពលពន្លឺព្រះអាទិត្យក្រុមហ៊ុនខេមវើកដែលជាក្រុមហ៊ុនផ្គត់ផ្គង់ថាមពលពន្លឺព្រះអាទិត្យមានបទពិសោធន៍យូរឆ្នាំនៅក្នុងបេតិកកម្ពុជាបានសហការជាមួយនឹងក្រុមហ៊ុនសេលខាតដែលជាក្រុមហ៊ុនទូរស័ព្ទចល័ត ឈានមុខគេនៅកម្ពុជាដើម្បីផ្គត់ផ្គង់ថាមពលពន្លឺព្រះអាទិត្យដែលអាចភ្ជាប់ទៅនឹងទូរស័ព្ទចល័តដល់សហគមន៍ជនបទនៅកម្ពុជាដែលមិនទាន់មានប្រព័ន្ធអគ្គិសនីប្រើប្រាស់ក្រោមកិច្ចសហការជាមួយនឹងសហគមន៍ GMS សម្រាប់អាកាអភិវឌ្ឍកិច្ចសហការរវាងក្រុមហ៊ុនទាំងពីរនេះត្រូវបានធ្វើឡើងកាលពីម្សិលមិញនៅឯការិយាល័យកណ្ដាលរបស់ក្រុមហ៊ុនសេលខាតនាទីក្រុងភ្នំពេញ គម្រោងនេះមានបំណងលើកស្ទួយគុណភាពការរស់នៅរបស់ប្រជាជនដែលខ្វះខាតថាមពលប្រើប្រាស់ដែលមានតម្លៃសមរម្យនិងជាទុកចិត្តតាមរយៈបច្ចេកវិទ្យឆ្នៃប្រឌិតថ្មីក្រុមហ៊ុនខេមវើកបច្ចុប្បន្នអនុវត្តកម្មវិធីនេះក្នុងបណ្ដាស្រុកនានាក្នុងខេត្តកោះចេះក៏ដូចជាកំពង់ធំកំពង់ឆ្នាំងនិងខេត្តកណ្ដាលជាដើមហើយក៏មានគោលបំណងផ្ដល់សេវាកម្មជូនតាមផ្ទះតំបន់ជនបទជាង10,000000ក្នុងរយៈពេល30ខែខាងមុខទៀត បតាមលោកអៀនវ៉ាត់សុនដែលជានាយកប្រតិបត្តិក្រុមហ៊ុនសេការបានមានប្រសាសន៍ថាប្រព័ន្ធទំនាក់ទំនង M2M នឹងកាន់តែមានសារៈសំខាន់ខ្លាំងឡើងបន្ថែមទៀតនៅកម្ពុជាលោកបានបញ្ជាក់ថាការធ្វើសហប្រតិបត្តិការជាមួយនឹងក្រុមហ៊ុន Kamwork យើងនឹងអាចសម្រេចបាននូវគោលដៅរួមចំពោះគ្នាទៅវិញទៅមកក្នុងការផ្តល់នូវដំណោះស្រាយដែលរួមទាំងការលើកស្ទួយនិងធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាជនខ្មែរបានប្រសើរឡើង ក្នុងបរិបទនេះគឺសម្ដៅដល់ការផ្ដល់ជូននូវធម៌ពលអគ្គិសនីទៅកាន់បណ្ដាផ្ទះនៅកម្ពុជាគ្រប់ទីកន្លែងក្នុងភាពជាដៃគូជាមួយនឹងក្រុមហ៊ុនសេលខាតនឹងអាចជួយជំរុញគម្រោងឲ្យបានដល់តាមគោលដៅអាចធ្វើឲ្យការប្រកួតការត្រួតពិនិត្យគ្រប់គ្រងនិងផ្ដល់សេវាប្រព័ន្ធធម៌ពលពន្លឺព្រះអាទិត្យពីចម្ងាយក៏ដូចជាការបញ្ជូនទិន្នន័យតាមរយៈបណ្ដាញទូរស័ព្ទចល័តដល់ជាទុកចិត្តនិងទូលំទូលាយរបស់ក្រុមហ៊ុ
ដែលជានាយកប្រតិបត្តិរបស់ក្រុមហ៊ុនខេមវើកបានមានសហការលោកមានក្តីសោមនស្សរីករាយដែលបានសហការជាមួយនឹងធ្វើការងារជាមួយនឹងក្រុមហ៊ុនសេលកាតក្នុងការផ្តល់ប្រព័ន្ធអគ្គិសនីប្រើតាមប្រព័ន្ធពន្លឺព្រះអាទិត្យជាប់ទៅនឹងទូរស័ព្ទចល័តក្នុងតម្លៃសមរម្យ លោកបានបន្តទៀតថាបច្ចេកវិទ្យាទូរគមនាគមន៍ចល័តអាចអនុញ្ញាតឲ្យយើងធ្វើការត្រួតពិនិត្យផលិតផលបន្ទះតាមពលរលឺព្រះអាទិត្យពីការិយាល័យរបស់យើងនៅរាជធានីភ្នំពេញបានយ៉ាងឆាប់រហ័សនិងចំណាយក្នុងតម្លៃសមរម្យលោកបន្ថែមថាការជ្រើសរើសយកក្រុមហ៊ុនសេលកាតជាដៃគូព្រោះយើងជឿជាក់ថាភាពអាចទុកចិត្តបានសុវត្ថិភាពនិងភាពងាយស្រួលទាំងអស់នេះចាំបាច់បំផុតក្នុងការធានាចំពោះការផ្តល់ជូននៅ ប្រព័ន្ធទូរស័ព្ទចល័តជាពិសេសជួយដល់ប្រជាពលរដ្ឋយើងដែលនៅតំបន់ដាច់ស្រយាលបាទដែលមិនមានភ្លើងអគ្គិសនីប្រើប្រាស់ឲ្យគាត់មានភាពងាយស្រួលក្នុងការប្រើសេវាទូរស័ព្ទក៏ដូចជាអគ្គិសនីជាដើមហ្នឹងបាទអញ្ចឹងខ្ញុំគិតថាការចាប់ដៃគូសហការគ្នារវាងក្រុមហ៊ុនធំៗទាំងពីរនេះនឹងជួយជំរុញទៅដល់ការប្រើប្រាស់ប្រព័ន្ធទូរស័ព្ទចល័តជាពិសេសជួយដល់ប្រជាពលរដ្ឋយើងដែលនៅតំបន់ដាច់ស្រយាលបាទដែ